អាមេរិកកំពុងបញ្ចេញវាក់សាំងសម្រាប់ការពារប្រជាជននិងជំងឺអុតស្វាខណៈ WHO កំពុងតាមដានស្ថានភាពនេះវិជ្ជាមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺ CDC របស់សហរដ្ឋអាមេរិកបានឲ្យដឹងនៅថ្ងៃច័ន្ទសប្តាហ៍នេះមន្ត្រីសុខាភិបាលអាមេរិកកំពុងស្ថិតក្នុងដំណើរការបញ្ចេញវាក់សាំង กินនៃអុកមួយចំនួនសម្រាប់ការពាយជំងឺអុតស្វាម៉ាន់ធីផកនេះបើតាមការចោទផ្សាយដោយទីភ្នាក់ងារសាព័ត៌មានរ៉ាទ័រនៅថ្ងៃអង្គារទី24ខែឧសភាឆ្នាំ2022យោងតាមមន្ត្រី CDC បច្ចុប្បន្នមានវ៉ាក់សាំងច្រើនជាង1000ដបនៅក្នុងសត្វដែលសហរដ្ឋអាមេរិកបានអនុម័តកាលពីឆ្នាំ2019ហើយពួកគេរំពឹងថាចំនួនវ៉ាក់សាំងនឹងកើនឡើងយ៉ាងឆាប់រហ័ស ក្នុងរយៈពេលប៉ុន្មានសប្តាហ៍ខាងមុខនេះវ៉ាសាំងជីណេអូសត្រូវបានផលិតដោយក្រុមហ៊ុន Bavarian Nordic ហើយវាត្រូវបានអនុម័តនៅสหរដ្ឋអាមេរិកសម្រាប់ការប្រើប្រាស់ប្រឆាំងជំងឺអុតស្្វាយ Chickenpox និងជំងឺអុតស្្វាលើមនុស្សពេញវ័យដែលមានហានិភ័យខ្ពស់ចាប់ពីអាយុ18ឆ្នាំឡើងទៅលោកស្រី Jennifer McTwiston នាយករងផ្នែកបង្ការโรคនិងអ្នករក្សាសាធារណជននៃ CDC បាននិយាយថា ឥឡូវនេះយើងសង្ឃឹមថានឹងអាចចែកចាយវាក់សាំងទៅដល់អ្នកដែលអាចទទួលអត្ថប្រយោជន៍ពីវាបុគ្គលទាំងនោះគឺជាអ្នកដែលពាក់ព័ន្ធជាមួយនឹងជំងឺអុតស្វាដោយជាបុគ្គលិកថែទាំសុខភាពមនុស្សចិត្តស្និទ្ធហើយជាពិសេសក្រុមបុគ្គលដែលមានហានិភ័យខ្ពស់ចំពោះជំងឺជំងឺធ្ងន់ធ្ងរគួរបញ្ជាក់ថាមន្តគីបុកគឺជាមេរោគដែលអាចបណ្តាលឲ្យមានរោគសញ្ញាគ្រុនក្តៅឈឺខ្លួននិងមានកន្ទួលធុំធុំនៅលើស្បែក អង្គការសុខភាពពិភពលោកកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសថាខ្លួនកំពុងតាមដានការវិវត្តនៃមេរោគនេះនៅក្នុងប្រទេសដែលមិនធ្លាប់មាននៅជំងឺនេះចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ